បាទសូមគោរពជំរាបសួរបងប្អូននៅក្នុង YouTube ទាំងអស់គ្នាផងដែរបាទថ្ងៃនេះ Channel ហាងមាសលៀងស្រីនៃខ្ញុំបាទគឺបង្ហាញនៅម៉ូតសេដៃមាសថ្មីចេះតែម្ដងគឺបែប Premium តែម្ដងទម្ងន់ស្រាលស្រាលមែនតែនបងប្អូនគឺទម្ងន់មួយខ្សែព្រមតែមួយ G ទេបាទគឺស្អាតមែនតែនសម្រាប់ខ្សែដៃនេះគឺគីឡូ Swiss តែម្ដងបាទចឹងបងប្អូនដែលស្ទើរថវិកាអីបងប្អូនអាចមើលខ្សែដៃនេះបានកាទម្ងន់ព្រមតែមួយ G ទេបាទគឺស្អាតចាំងភ្លើងព្រាកព្រាកតែម្ដងបងប្អូនតិចទៀតខ្ញុំបង្ហាញនឹងសេកបានម៉ូតសេកក៏មានព្រមមួយ G មួយ G ដែរបាទនេះសេកបានសេកស្វារ៉េមាសនេះតែមួយ G មួយ G ទេគីឡូ Swiss ដូចគ្នាបាទគឺម៉ូតនេះគឺដេញភ្លើងព្រាកព្រាកតែម្ដងបងប្អូនមើលទម្ងន់ស្រាលស្រាលគឺអែមមែនតើបងប្អូនអឺពីមុនគឺមួយ G មួយ G ធ្វើអត់បានទេគឺឥឡូវមួយ G មួយ G គឺអាចច្នៃធ្វើបានបាទអញ្ចឹងបងប្អូនមើលវីដេអូនេះជួយចុច like ចុច Subscribe ឲ្យម្នាក់មួយដើម្បីទទួលបានម៉ូតថ្មីថ្មីពីហាងមាសលៀងសេនីជាបន្តទៀតបាទសូមអរគុណ។